ក្នុងគណៈពេលនេះខ្ញុំប្រកាសណាសូមនមស្ការចំពោះគុណបរតនត្រ័យទាំងបីដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងសូមនមស្ការចំពោះព្រះថេរានុត្រៈគ្រប់អង្គនិងចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបផងដែរហើយសូមធ្វើសមាធិភាពចំពោះគណៈគុណចាស់សតិបាឡោសុខសុភ័យដែលមានប្រវត្តិមាននៅក្នុងពេលនេះដើម្បីនឹងបានសម្ដែងនៅគាថាធម្មបទ ជាបន្តតកតងពីព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងប្ររពឡើងអំពីពាក្យថាមនោពពាំងគមាធម្មាគឺព្រះអង្គសម្ដែងគេថានេះគឺប្ររពចំពោះមត្ថកណ្ដលីនឹងគឺមានរឿងរ៉ាវដែលជាប់តកតងនៅក្នុងពាក្យថានេះគឺនិយាយអំពីសភាពនៃបុគ្គលដែលមានការជ្រះថ្លាចេញមកអំពីចិត្ត ចឹងដោយមានប្រវត្តិរឿងរ៉ាវយ៉ាងណាគឺថានឹងបានរត់នេតនិមន្តគុណម្ចាស់សតិបាឡោសុខសុភ័យដើម្បីបានរំកាយសេចក្តីតកតងពីប្រគាថាក៏ដូចជារឿងរ៉ាវនឹងញាតិញោមពុទ្ធបរិស័ទតាមដានស្ដាប់ទៅនឹងបានជាប្រយោជន៍នៅក្នុងការចេះដឹងពីព្រោះថាប្រគាថានេះគឺជាគាថាដែលលោកសម្ដែងច្រើនហើយប៉ុន្តែ អ្វីដែលសំខាន់យើងបានស្ដាប់តកតងពីចំណុចរឿងរ៉ាវបន្តបន្តទៅបានចេះចាំនឹងកាន់តែច្រើនឡើងអញ្ចឹងគាត់ចឹងណាអញ្ចឹងជាបន្តគឺសូមរតនេនិមន្តគុណម្ចាស់នឹងលើកយកមុននឹងដល់ផ្ទៃនៃពគាថាក៏សូមរតនេនិមន្តលើកឡើងពីរឿងមតកណ្ដលីនឹងមានរឿងរ៉ាវយ៉ាងណាដែលរហូតដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅពគាថានឹងឡើងណាសូមរតនេនិមន្តកណ្ដាលសូម นมัสการจุปเทรานเทระกรุปองเซสสมมัสการลมจักเจปัญญาสังหนนะจำรานโปเนตโยมพองได้ปอในขนมเรื่องราวเมตกันนรีมนบนั่งคือเตะตรงนั่ง เปรียมมันเปรียมเปรียมมันเนี้ยได้กวดกำนันนั่นไงนะอาเต็นนปปมกะเปรียมอาเต็นนปปมกะเปรียมนั่นคือเมียนในถ้าเปรียมได้มันได้เอาไอ้ปีมุนมาเดมันทรอบทูเตียนทรอบใจจุ่มเล่ดอลชวนใครครอหรือก็ถวายเตียนดอลปุตประซองไอ้คือมันได้เลยจังบานกวดชั่วถ้าเต็นนปปมกะเปรียมนั่น ปนัยกดเมียนโกนปรอมันเนี่ยโกนปรอกดนั่งเมนมันจะตีสลายเนี่ยสลายเนี่ยปนัยกดสลายตรอบก็ได้โกนก็สลายปนัยกดสลายตรอบเชียงเนี่ยปนัยดอกเปิลจองกรอยมะโกนกดก็เมียนจมือแต่เมียนจมือกดทำบะโยโกนกดตะเป็ดกดจะออกประนั่งไงตรอบสมบัติก็อ๋อไอ้ก็อ๋อจังเตอร์ไอ้แต่จังกดอัดโยโกนกดตะเป็ดได้กดสกจัด เมื่ออาการะชื่อระบอกโกนก่อนได้กดดาซัวเกดาซัวเกอุตหะแต่จมือจังกลัวแต่เมียนทนำไอพีบาอะไรไอจังเตอร์ไออันนั้นกดนึกสมานโกนก่อนแต่จุนการแต่ซัวเกตัวไปอาจตรึงไปอาจเข่าแต่ยังแต่ดาซัวเกตัวเกก็ปราบแต่อาการะใจจังกลัวแต่ทนำอุตหะแต่ยังแบบดาวคล้วนแต่ซัวเกก็ถ้าประกอบจะปาราเลยปาราไอเตอร์จะกลัวได้ แต่ยาจมือกระดาวคล้วนเว็บมันประกอบถ้าปาราเตอร์ด่าเตยจมือคล้าเวอาจเมียนหายเซ็งเซ็งอย่างเตยนั่งไงโดยลูกครูเอิญสมเอิญลูกท่าบักดาวคล้วนโปรชื่อทมิงเมนต์ตัวเลียบทนำปมบัดกระดาวเอ้ยตือดาวสำคัญตัวเชียบบาลทมิงอย่างเดียวเชียบบาลทมิงเชียก็เมียนใดจมือกือเชียอย่างนั้นนะนั่งไงอาจเตะตรงสมุดทานอย่างไง แต่จังตาเปรียมนั่งกอดดาซูเกตั้งเกี่ยวกับปรับอย่างนี้อย่างนู้นตั้งกอดจะแต่โยธนามดะตั้งอยู่อัตเตอร์ดาเตอร์จมือโกนกอดกันแต่ชื่อทวนเตอร์ทวนเตอร์นั่งไงปานจองกร้อยสมัยแต่ขนมเตี้ยนั่งก็มันเฮียนอ้อยโกนนั่งได้ได้โกนจะตีสลายมันได้สลายตรอบเฉียงแต่จังโยโกนแต่ได้กันเลยยอในกราบเตี้ยยอสัญญาเตี้ยนั่งเมียนเกรย์โกนได้นั่งเตอร์แต่ไปโกนเมียแต่กันนาลีนั่งกอด ก็สำราญในกระบายนั่งตั้งให้เมียนจมือเทียดกดจะตะกึดทะลุกับปุกบอกกดเมียนคากุมนันสวดสวายอย่างนั้นนะนั่งไงปันเต้บาน
ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ពិចារណាមើលពីបនិស័យនៃសត្វណាហ្នឹងហើយបនិស័យនៃសត្វទៅព្រះអង្គក៏ទ្រង់ឃើញមេត្តកណ្ដាលីមនុស្សហ្នឹងគឺនៅក្នុងសម្ដែងញាណនៃព្រះសម្មាសម្ពុទ្ធតែអញ្ចឹងព្រះអង្គមិនបាននិមន្តទៅផ្ទាល់ទេតែព្រះអង្គសម្ដែងជាពុទ្ធនិមិត្តមានន័យឆោប៉ុនរៀងសៃផ្សាយទៅចំពោះមុខមេត្តកណ្ដាលីមនុស្សហ្នឹងនៅក្នុងការនោះមេត្តកណ្ដាលីមនុស្សហ្នឹងក៏បានឃើញព្រះសម្មាសម្ពុទ្ធទៅក៏ដូចមានអាការៈគិតថាចង់ក្រោកថ្វាយបង្គំព្រះអង្គអញ្ចឹងណាប៉ុន្តែដោយសារខ្លួនមានជំងឺធ្ងន់មិនអាចក្រោកបានឯងសំបីតែលើកដៃថ្វាយបង្គំព្រះហ្នឹងក៏លើកមិនរួចផងប៉ុន្តែមានចិត្តដូចថាចិត្តបង្អោនទៅក្នុងព្រះសម្មាសម្ពុទ្ធគោរពព្រះអង្គចិត្តហ្នឹងគឺគោរពព្រះសម្មាសម្ពុទ្ធអញ្ចឹងណាបានពេលដែលគាត់បង្អោនចិត្តទៅគោរពចំពោះព្រះសម្មាសម្ពុទ្ធដែលប្រកាសចំពោះមុខគាត់នៅពេលហ្នឹងចុងក្រោយពុទ្ធព្រះអង្គយាងទៅវិញគាត់ក៏ធ្វើកាលកិរិយាទៅហ្នឹងហើយដល់ពេលកូននោះស្លាប់ទៅថាគាត់យំព្រាមនឹងយំស្ដាយកូនណាសំណោះសំណោកអីចឹងទៅហើយពេលដែលយកកូនទៅបូជាហើយនឹងគាត់តែទៅយំនៅនឹងកន្លែងទីប្រឆាណាណាកណ្ដាលយំរៀបរាប់ចង់បានកូននឹងត្រឡប់មកវិញអីអីចឹងទៅនៅក្នុងការនោះបានមានទេវបុត្រមួយឃើញលោកឪពុកនឹងតែងតែយំចឹងទៅក៏និមិត្តខ្លួនជាបរោះម្នាក់មកឈូក្បែរហ្នឹងអញ្ចឹងណាមានរឿងហ្នឹងដូចជារឿងពីររឿងមួយមានបរោះហ្នឹងនិមិត្តជារូបគោមួយហើយទៅយកស្មៅទៅឲ្យគោហ្នឹងប៉ណ្ណឲ្យគោហ្នឹងងាប់យកស្មៅទៅឲ្យគោហ្នឹងស៊ីអញ្ចឹងណាដល់ពេលតាព្រាមហ្នឹងគាត់ឃើញបរោះហ្នឹងថាម៉េចបានយកស្មៅទៅឲ្យគោងាប់ស៊ីអញ្ចឹងគោណាចេះស៊ីអីអញ្ចឹងណាហើយបានបរោះហ្នឹងថាខ្ញុំយកស្មៅឲ្យគូងាប់ព្រាមឯងថាគូណាចេះស៊ីបើគូងាប់ណាស់ប៉ុន្តែដល់តាព្រាមឯងវិញយំស្ដាយបកលដែលចែកឋានទៅស្លាប់ទៅតើយើងទាំងពីរនាក់ហ្នឹងអ្នកណាឈួតជាងណាអីចឹងណាណែបានគាត់ជួយរំលឹកអីអីចឹងទៅហើយបានចង់ក្រោយមករឿងទេដូចតាកតងរឿងណាធ្វើកង់រទេសយំចង់បានប្រច័នព្រះអាទិត្យហ្នឹងមកធ្វើជាកង់រទេសរបស់ខ្ញុំហើយបានតាព្រាមនឹងថាអ្នកឯងយកទល់ងាប់ទៀតក៏គ្មានពីណាគេយកកង់រទេសយកប្រច័នយកព្រះអាទិត្យមកធ្វើជាកង់រទេសនឹងបានដែរអញ្ចឹងបានបរោះនឹងគាត់ថាចុះខ្ញុំយំរបស់មើលឃើញប្រច័នព្រះអាទិត្យមើលឃើញតែដល់តាព្រាមឯងយំស្ដាយបកគលដែលស្លាប់ទៅអត់ដឹងទៅណាផងអញ្ចឹងយើងទាំងពីរអ្នកហ្នឹងពីណាគេឈួតជាងអញ្ចឹងណាបានបរោះនឹងរំលឹកចឹងទៅតាព្រាមនឹងគាត់ចេះគិតពិចារណាដែរអញ្ចឹងទៅបានគាត់សួរចំក្រោយគាត់ដឹងថាបរោះដែលនិមិត្តហ្នឹងគឺជាកូនរបស់គាត់ស្លាប់ទៅគាត់ជាទេវតាអញ្ចឹងណាហើយបានគាត់សន្ទនាគ្នាទៅដឹងរឿងថាកូនគាត់ហ្នឹងស្លាប់ទៅគាត់ជាទេវតាអញ្ចឹងទៅគាត់ក៏ត្រឡប់មកផ្ទះវិញហើយទៅសួរព្រះសួរព្រះទៅគាត់រៀបរាប់រឿងសួរព្រះទៅព្រះអង្គមិនបានទៅជួបរឿងហ្នឹងទេប៉ុន្តែព្រះអង្គជ្រាបទាំងអស់ហើយសួរថាតើបរោះដែលអត់បានធ្វើបុណ្យអីសោះគ្រាន់តែជ្រះថ្លាជាមួយព្រះមិនបានទៅកត់ឋានសួរអញ្ចឹងបានព្រះអង្គសម្ដែងថាព្រាមឯងសួរតថាគតអីទៀតក្រែងព្រាមឯងសន្ទនាជាមួយកូនរបស់ព្រាមឯងជាទេវវត្តនឹងហើយមែនឬនឹងនៅពេលហ្នឹងបានគាត់ជឿថ្លាជាមួយព្រះតែព្រះអង្គមិនបានទៅឃើញរឿងប៉ុន្តែព្រះអង្គទ្រង់ជ្រាបអញ្ចឹងណាតែចុងក្រោយបានព្រះអង្គទ្រង់ប្រោបរឿងហ្នឹងនឹងអរប្រគុណចំពោះគុណចាស់សតិបាឡោសុខសុភ័យដែលបានរៀបរាប់តកតងពីរឿងរ៉ាវមត្តកណ្ដាលីនឹងដែលមានការសម្ដែងឡើងពីព្រោះតែបីដារបស់ខ្លួននឹងគឺជាមនុស្សកំណាញ់ឈ្មោះអតិនពពកៈអត់ដែលធ្វើទានអីមែនកូនចាណានឹងអត់ធ្វើទានអត់ធ្វើអីទេនឹងហើយហើយមានកូនប្រុសនោះស្រឡាញ់តែអត់ព្រមទៅព្យាបាលអីទេដំបូងឈឺណាដល់អញ្ចឹងទៅអត់រកពេទ្យរកអីមកជួយព្យាបាលទេគឺសុខចិត្តសំខ្លាំងសំឋានខ្លួនឯងដល់ពេលទីមផតទៅកូននេះវាឈឺខ្លាំងទៅមានទៅឈ្នះហើយកូនចឹងណាដាក់ពេទ្យប្រមាណក៏អត់ឈ្នះដែរអញ្ចឹងស្លាប់ទៅដល់ស្លាប់ទៅស្ដាយមែនតែនសោកស្ដាយយំសំណោះដូចកូនចាស់បានលើករៀបរាប់មកបាញ់មិញហ្នឹងអញ្ចឹងគឺជាបន្តទៀតចង់ជួយកូនម្ចាស់ដែរព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្ររពនៅពគាថាហ្នឹងណានឹងគាថាហ្នឹងជាភាសាបាលីឬក៏ជាខ្មែរហ្នឹងមានព្រះអង្គទ្រង់សម្ដែងថាយ៉ាងម៉េចដែរណាសូមរិតនេះនេះមកកូនណានៅក្នុងការនោះបានពពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងប្ររពតែថាបុគ្គលគ្រាន់តែ
មានចិត្តជ្រះថ្លាចំពោះពពុទ្ធហើយស្រាប់តែស្លាប់ទៅកើតឋានសួគ៌ហ្នឹងបានព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងទៅថាមโนពពាំងគមេធម្មេមโนសេថាមโนមេយាបសានេនៈភាសតិវាករតិវាតតនឹងសុខមនវេតិឆាយាវៈអនុបាយិនីហ្នឹងហើយព្រះអង្គទ្រង់ត្រាស់សម្ដែងថាធัวទាំងឡាយមានចិត្តជាប្រធានមានចិត្តជាប្រធានហ្នឹងគឺចិត្តនៅក្នុងទីនេះព្រះអង្គសម្ដែងថាបសានេនៈមានន័យថាចិត្តដែលជ្រះថ្លាហ្នឹងអញ្ចឹងកាលណាបើចិត្តជ្រះថ្លាហើយភាសតិវាទោះពោលក្តីករោតិវាហ្នឹងគឺទោះធ្វើក្តីគឺរមែងល្អហ្នឹងហើយធ្វើក្តីនិយាយក្តីគឺល្អអញ្ចឹងកាលណាបើជ្រះថ្លាចិត្តជ្រះថ្លាពោលក្តីនិយាយក្តីធ្វើក្តីល្អហើយអញ្ចឹងសេចក្តីសុខរមែងជាប់តាមហ្នឹងហើយសុខមនវេតិហ្នឹងសេចក្តីសុខរមែងជាប់តាមឆាយាវេអនុបាយនីដូចជាស្រមោលតែជាប់តាមខ្លួនអញ្ចឹងបើទោះបីជាបុគ្គលនឹងដើរទៅណាស្រមោលនឹងក៏តាមទៅតាមខ្លួននឹងមិនបាត់ទេអញ្ចឹងនៅក្នុងទីនេះព្រះអង្គទ្រង់សម្ដែងសង្កត់ធ្ងន់ចិត្តជាប្រធានអញ្ចឹងចិត្តជាប្រធានហ្នឹងគឺសំដៅដល់ចិត្តរបស់មេត្តកណ្ណលីដែលជ្រះថ្លាចំពោះពុទ្ធហ្នឹងហើយដល់ពេលដែលចិត្តជ្រះថ្លាហ្នឹងបើទោះបីជាមិនបានទៅធ្វើអីធំដុំក៏ពេលមែនក៏ប៉ុន្តែចិត្តជ្រះថ្លាចំពោះប្រគុណនៃព្រះសម្មាសម្ពុទ្ធហ្នឹងចុងចិត្តហ្នឹងវាជាប្រធានជាកុសលជាប្រធាននៃកុសលក្នុងទីនេះគឺសំដៅដល់ប្រធាននៃកុសលតែកើតឡើងក្នុងចិត្តហើយទៅគឺដឹកនាំធ្វើពោលនិយាយអីហ្នឹងគឺល្អជាបុណ្យជាកុសលអញ្ចឹងហើយសភាពជាបុណ្យជាកុសលហ្នឹងហើយរមែងញ៉ាំងសេចក្តីសុខហ្នឹងឲ្យជាប់តាមដូចជាស្រមោលដែលជាប់តាមខ្លួនរបស់គាត់កណាណាអរគុណគុណចាស់គុណចាស់បានលើកមកគាថាបាញ់មិញហ្នឹងគឺពិរុះហើយញាតិញោមពុទ្ធបរិស័ទតកតងពីគាថាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាធម៌ទាំងឡាយមានចិត្តជាប្រធានមានចិត្តប្រសើរបំផុតសម្រាប់មកអំពីចិត្តបើបុគ្គលជ្រះថ្លាហើយទោះបីនិយាយក្តីធ្វើក្តីក៏ល្អព្រោះថាចិត្តជ្រះថ្លានោះឯងសេចក្តីសុខរមែងជាប់តាមបុគ្គលដូចជាសមោលអន្ទូលតាមប្រាណអញ្ចឹងគាត់ចាស់ណាឥឡូវដោយសេចក្តីបាញ់មិញហ្នឹងគឺខ្លីបន្តិចចង់គាត់ចាស់បរិយាយតកតងពីថាចិត្តជាប្រធានចិត្តជាប្រធានហ្នឹងមានន័យយ៉ាងណាហើយដែលថាដល់ពេលបានចិត្តជាប្រធានដែលសម្រេចមកពីចិត្តដែលជ្រះថ្លានេះធ្វើក្តីនិយាយក្តីធ្វើក្តីនិយាយក្តីនោះសំដៅទៅលើអីគុនចាន់ណានឹងដែលយើងទាំងអស់គ្នាបានដឹងធ្វើមិនដឹងធ្វើអីគុនចាន់ណាហ្នឹងហើយហើយដល់ពេលនិយាយអំពីអ្វីហើយដែលថាសម្រេចមកពីចិត្តដែលនាំឲ្យបានសម្រេចការជ្រះថ្លានោះយ៉ាងម៉េចឡាអញ្ចឹងសូមឲ្យគុនចាស់ពិពណ៌នាអធិប្បាយបង្រៀនសេចក្តីបន្តទៅទៀតណាសម្រាប់នេះបាទកណាបាទនិយាយណាវត្ថុ3បើក្នុងភាសាធម៌លោកថាទ្វាទាំង3ណាហ្នឹងហើយទ្វាទាំង3ទី1ទ្វាកាយទ្វាកាយហ្នឹងគឺទង្វើដែលធ្វើទៅតាមកាយឧទាហរណ៍ថាលើកដាក់សែងលីឬក៏បើនិយាយមួយទៀតថាទៅធ្វើទានឧទាហរណ៍ថាយកវត្ថុទៅឲ្យគេអញ្ចឹងអាហ្នឹងទង្វើដែលប្រព្រឹត្តទៅតាមកាយធ្វើទៅតាមកាយឬក៏ឃើញអ្នកដទៃធ្វើកិច្ចការងារអីជួយលើកជួយដាក់អីហ្នឹងអាហ្នឹងគេហៅទង្វើកាយអញ្ចឹងចាញ់មកពីកាយអញ្ចឹងទៅចឹងកុសលហ្នឹងគឺវាកាត់ចេញពីកាយហ្នឹងប៉ុន្តែកាយដែលប្រព្រឹត្តទៅបានជាកាយវិញ្ញាតកម្រើកាយទៅបានហ្នឹងវាមានចិត្តជាប្រធានចឹងចិត្តនោះវាដឹកនាំឧទាហរណ៍ថាទៅធ្វើទានអញ្ចឹងមកពីចិត្តជាប្រធានជ្រះថ្លាបានយកវត្ថុទៅឲ្យគេបានអញ្ចឹងណាទៅធ្វើទានបានអីចឹងទៅអាហ្នឹងវាសម្រេចចេញពីចិត្តមកបានកាយនេះកម្រើកទៅទៅធ្វើទានបានអញ្ចឹងទៅហើយទៅតាមវិជ្ជាបើសិនជាវិជ្ជានឹងខឹងអញ្ចឹងនិយាយទៅមិនប្រុសហីអញ្ចឹងគឺពាក្យសម្ដីនោះគឺដូចបាចគ្រោះដាក់គេអញ្ចឹងប៉ុន្តែបើចិត្តនឹងតិចចិត្តនឹងល្អចិត្តជាបុណ្យអញ្ចឹងពាក្យនិយាយទៅគឺទន់ភ្លន់ហើយនិយាយទៅហើយគេស្ដាប់ទៅគឺពិរោះមិនប្រើពាក្យជេរបន្តិចបដាសាទេអញ្ចឹងណាអញ្ចឹងពាក្យសម្ដីដែលសម្រាប់ពីចិត្តជ្រះថ្លាចិត្តល្អនឹងពោលពាក្យណាដែលគេស្ដាប់ទៅបានប្រយោជន៍ហ្នឹងហើយដឹកនាំគេទៅក្នុងកុសលធម៌អញ្ចឹងទៅអាហ្នឹងពាក្យសម្ដីដែលចេញមកគឺដោយចិត្តជាប្រធានចិត្តជ្រះថ្លាញ៉ាំងវិជ័យវិញ្ញាតឲ្យកម្រើកទៅគឺពាក្យល្អពាក្យពិរោះពាក្យស្ដាប់ទៅគឺតិចចិត្តអញ្ចឹងណាហ្នឹងហើយអាហ្នឹងសម្រាប់ដោយទ្វាទាំង3ទី1ទ្វាកាយទី2ទ្វាវិជ្ជាមិញហ្នឹងដែលនិយាយពាក្យពិរោះហ្នឹងទី3គឺសម្រាប់ទៅតាមទ្វាចិត្តចិត្តហ្នឹងបើទោះបីជាមិនចេញទៅតាមកាយទៅតាមវិជ្ជាប៉ុន្តែចិត្តខាងក្នុងតិចជ្រះថ្លាល្អបរិសុទ្ធពាក្យខ្មែរយើងថាចិត្តជ្រះថ្លាចិត្តចិត្តដែលជ្រះថ្លាហ្នឹងគឺចិត្តដែលអត់មានមន្ទិលលោភៈទោសៈមោហៈដែលវាកើតក្នុងចិត្តធ្វើឲ្យមួម៉ៅក្តៅក្រហាយទេអញ្ចឹងណាអាហ្នឹងចិត្តជ្រះថ្លានៅពេលហ្នឹងអញ្ចឹងចិត្តគិតក៏គិតល្អ
បើគិតបំណងឲ្យគេបានសុខបើគិតបំណងឲ្យគេមានសេចក្តីចម្រើនសេចក្តីលូតលាស់ទៅសុំសាយហ្នឹងគឺសម្រាប់ពីចិត្តដែរអញ្ចឹងមេត្តាគុណលីមនុស្សគាត់អាចបានធ្វើដោយកាយដោយវិជាទេតែគឺគាត់បានធ្វើបន់ដោយចិត្តមានន័យថាចិត្តគំនិតហ្នឹងគឺបង្អោនទៅក្នុងការគោរពព្រះសម្មាសម្ពុទ្ធអញ្ចឹងហ្នឹងហើយគឺមហាកុសលដែលគាត់ជ្រះថ្លាហ្នឹងឃើញសម្រាប់មកគាត់វិញនៅពេលហ្នឹងបើទោះបីជាជីវិតគាត់អស់ក៏ពិតមែនប៉ុន្តែបន់ដែលសម្រាប់ចេញពីចិត្តអត់អស់ហើយនៅជួយឧបធម្មគាត់បានទៅជាទេវបុត្រដ៏ស្គមស្គីមួយរូបទៀតអញ្ចឹងណាអរគុណអញ្ចឹងគុណចាស់បានលើកមកតាក់ទងពីចិត្តជាប្រធានហ្នឹងគឺសំដៅទៅលើការកាយហ្នឹងគឺប្រព្រឹត្តធ្វើនៅអំពើអ្វីមួយអញ្ចឹងណាគុណចាស់ណាតាក់ទងថាទៅថ្វាយគុំចេតីអាហ្នឹងគឺសម្រាប់មកពីចិត្តហើយបានកាយហ្នឹងចាប់ផ្ដើមធ្វើបានអញ្ចឹងគុណចាស់ណាហ្នឹងហើយអញ្ចឹងគឺល្អណាស់ញាតិញោមពុទ្ធបរិស័ទតាក់ទងពីពគាថាហ្នឹងដែលព្រះសម្មាសម្ពុទ្ធបងសំដែងថាធម៌ទាំងឡាយមានចិត្តជាប្រធានហ្នឹងគឺសំដៅទៅលើមត្តកណ្ដលីអស់ចាមិនគឺដេកនៅលើកតិលរៀបនឹងស្លាប់ទៅហើយណាគុណចាស់តែអាស្រ័យព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់អនុគ្រោះបញ្ចេញមិនលឺមកគឺថាធ្វើឲ្យមត្តកណ្ដលីនឹកឃើញណោះអាត្មាអញអត់ដែលបានធ្វើទៀនធ្វើអីទេប៉ុន្តែនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់យាងមកគឺជួយអាត្មាអញចឹងនឹកឃើញគុណព្រះពុទ្ធរបស់ហ្នឹងស្លាប់ទៅបានទៅកើតនៅសុគតិសួគ៌ទេវលោកដោយសារតែការប្រប់យកចិត្តជ្រះថ្លានឹកដល់ពុទ្ធគុណអញ្ចឹងឯងគុណយ៉ាងណាហ្នឹងហើយអញ្ចឹងគឺចិត្តជ្រះថ្លាហើយការធ្វើកាយវិការទៅបីមិនបានងើបក៏ដោយប៉ុន្តែក៏អន្តរថាតាំងចិត្តដើម្បីគោរពនៃព្រះសម្មាសម្ពុទ្ធហ្នឹងធ្វើបានទៅកើតនៅសុគតិសួគ៌ទេវលោកអញ្ចឹងល្អណាស់ញាតិញោមពុទ្ធបរិស័ទព្រោះថាចិត្តកាលណាបើយើងគិតល្អហើយនិយាយល្អធ្វើល្អទាំងផ្សេងផ្សេងទាំងអស់ហ្នឹងរស់នៅបាននៅការជ្រះថ្លាពេញសេចក្តីល្អហ្នឹងឯងគឺបាននៅសេចក្តីសុខសេចក្តីចម្រើនអញ្ចឹងយើងទាំងអស់គ្នាគួរបីនឹករលឹកនៅពុទ្ធគុណក្តីនិយាយអ្វីក្តីក្តីគឺថាសត្វតែចេញមកពីចិត្តល្អហើយគឺបានសេចក្តីសុខហើយចឹងកូនចាស់ណានឹងអរគុណណាកូនចាស់ហើយព្រះអង្គសំដែងធម៌ហ្នឹងគឺបានសម្រេចមនុស្សច្រើនបានសម្រេចណាកូនចាស់ណាព្រាហ្មណ៍ហ្នឹងក៏បានសម្រេចដែរសត្វតាដែរកណាចឹងសូមអនុមោទនា